នៅរស់ប៉ុណ្ណឹងយើងល្មមប៉ុណ្ណឹងទៅការពិតនៃជីវិតរបស់យើងវាត្រូវតែយ៉ាងហ្នឹងដោយមិនចាំបាច់ឲ្យជីវិតយើងដូចគេទេកុំចាំបាច់កន្ទក់កន្ទែងថាម៉េចក៏ខ្ញុំខុសគេមិនដូចគេជីវិតរបស់យើងវាជាការពិតសម្រាប់ខ្លួនយើងណាយើងអាចយកមកជាអារម្មណ៍នៃប្រកម្មឋានបានណាជីវិតពិតរបស់យើងហ្នឹងណាវាដូចថាអ្នកដតីរួមមួយថ្ងៃបាន10000ដុល្លារអាហ្នឹងគាត់ចាយ10000ដុល្លាររបស់គាត់ទៅតែយើងរួមមួយថ្ងៃបាន10000រៀលហើយយើងទៅស្អប់10000ហ្នឹងយ៉ាងម៉េចយើងរស់នៅដោយសារ10000ហ្នឹងអីណាមែនរស់នៅដោយសារ10000ដុល្លាររបស់គេនោះទេណានៃជីវិតរបស់យើងវាសំខាន់សម្រាប់យើងនេះណាកុំឲ្យយើងមើងងាយមើលថោកបោះបង់ជីវិតខ្លួនឯងចោលទៅតែសរសើរជីវិតគេណាអានឹងគឺយើងត្រូវតែមានស្មារតីចឹងឯងចឹងក្នុងការរស់នៅព្រោះយើងត្រូវតែជួយខ្លួនឯងនឹងឯងការរស់របស់យើងត្រូវឲ្យមានន័យមិនយកទ្រព្យសម្បត្តិមាសប្រាក់លុយកាក់នឹងមកធ្វើក្លឹមសាដល់ទីបំផុតទេនឹងឯងមានក៏យើងបរិច្ចាគទំនុកបម្រុងព្រះសាសនាអីប្រើប្រាស់តាមនឹងប៉ុន្តែសំខាន់គឺគុណធម៌នៃជីវិតកណ្ដាដែលអាចប្រព្រឹត្តទៅជាប្រយោជន៍ជួយខ្លួនឯងបាននិងជួយអ្នកដទៃបានទៀតផងអានឹងបានជាខ្លឹមសារនៃជីវិតហើយដូចជាជីវិតដែលយើងនៅរស់នឹងអញ្ចឹងយើងអាចធ្វើទានបានយើងមិនមែនយកជីវិតអ្នកដទៃមកឲ្យសម្រេចទានរបស់យើងឯណាកណ្ដាយើងរស់នៅយើងអាចកម្មផ្សេងបានគឺជីវិតយើងនឹងវានៅត្រង់ដែលថាយើងធ្វើវាមានតម្លៃទៅយើងអាចរស់នៅរៀនធម៌បានជីវិតយើងនឹងអត់មានប្រាក់ដូចគេមែនប៉ុន្តែយើងចម្រើនកុសលចម្រើនភាវនាបានណាហើយយើងចេះតែឲ្យតែតម្លៃជីវិតអ្នកដទៃសុខចេះស្រួលចុះយើងនឹងក៏ប្រយ័ត្នម៉េះប្របាក់ម៉េះអានឹងមកពីយើងមិនឲ្យតម្លៃនៃជីវិតខ្លួនឯងរួតម្លៃរួខ្លឹមសារខ្លួនឯងអត់ឃើញដូចអញ្ចឹងបានអីមកជាទីពឹងបើមើលថោកខ្លួនឯងបាត់ទៅហើយនឹងប៉ុន្តែយើងរកមួយថ្ងៃបាន10000រៀលយើងរស់ដោយសារ10000ហ្នឹងយើងត្រូវឲ្យតម្លៃ10000សម្រាប់យើងដែលបានរស់មិនមែន10000ដុល្លារនេះអតីតនោះទេនឹងលើកឧទាហរណ៍សម្រាប់ជីវិតដែលយើងនៅមាននេះណាកុំចាំបាច់ទៀមទាឲ្យដូចអ្នកដតីរឿងអីក៏ណាគឺត្រូវតែប្រើប្រាស់ជីវិតរបស់យើងដែលមានប្រពន្ធនឹងដើម្បីប្រយោជន៍របស់យើងពិតប្រាកដមិនមែនតាមអស់ថ្លៃទេណាដែលនៅរស់ប្រពន្ធនឹងណាមិនមែនអស់ថ្លៃទេទោះជាយើងត្រូវបាត់បង់ទ្រព្យសម្បត្តិភ្លើងឆេះផ្ទះមើលដូចបដាចាណាអស់ទាំងផ្ទះអស់ទាំងក្រុមគ្រួសារកូនជាទីស្រឡាញ់មិនមែនតាន់អស់ថ្លៃទេណាមើលមើលជីវិតនៅមានសម្រាប់ព្រះរហัสហើយបើស្លាប់ទៅអស់ជីវិតនឹងទៅបានអីសម្រាប់នៅក្នុងកំណើតនរៈប្រែតេឆានអសូរកាយគោកវៃកាយឆ្មាបានដើមទុននេះណាដើម្បីឲ្យសម្រាប់នៅគុណវិសេសនឹងដូច្នេះសំពុតបរិស័ទបែងាកមកមើលរបស់ដែលយើងមានហើយប្រើប្រាស់ឲ្យជាប្រយោជន៍នឹងឯងស្លាប់ពេលណាពេលនឹងព្រោះយើងបានដឹងហើយបើថារបស់យើងវានៅជាមួយយើងហើយបើថាវាមិនមែនរបស់យើងទេចង់បានវាធ្វើអីទៅណាឲ្យវាសឿងចឹងមើលមើលចឹងប៉ុណ្ណាហ្នឹងហើយវាមិនមែនរបស់យើងចង់បានធ្វើអីដូចវាត្រូវបាត់បង់ទៅត្រូវជារាទៅជាធិទៅអីទៅសោកសៅ
បវេបវាតណ្ដើមទៀងយកមកធ្វើអីអ្វីអ្វីដែលប្រព្រឹត្តទៅត្រូវប៉ាំងចិត្តឲ្យស្ងប់ដើម្បីបានឃើញនៅសច្ចធម៌រវល់តែអវយអវ័យកើតទុកចិត្តកលោពុះក្តៅកកុកធ្វើម៉េចនឹងបានឃើញការពិតកកល្អអញ្ចឹងមើលទៅបាត់បឹងបាត់ពេងនឹងអាម៉េចឃើញជីវិតតល់តែស្ងប់អញ្ចឹងដោះស្រាយគ្រប់បញ្ហាទាំងអស់